អើញ៉េពោះប៉ុណ្ណាណៃអាយុអឺតែនេះតែចេញអាចមោះកូននេះវើអាចមោះកូនសួស្តីថ្ងៃថ្មីក៏ដូចជាថ្ងៃល្អសម្រាប់ខ្ញុំហ៎ហែនសាំមកថាខ្ញុំសាំអឺចេះអង់គ្លេសទៀតណាចេះតាមនីកូវត្តជំនាញអូនីកូថាម៉េចបត់ខ្សែហ៎បត់ចម្រៀងវាខ្សែលទ្ធផលអូហើយគេដាក់ពិតជាហែនសាំអញ្ចឹងអូចេះគេណាពូហ៎ហើយសំសង្ហាប៉ុន្តែខ្ញុំមានគិតថាខ្ញុំសង្ហាណាខ្ញុំអត់ដឹងថាចេះអង់គ្លេសខ្ញុំគិតថាអឺពូពិតជាសំមនុស្សសំធ្វើឯងខ្ញុំភ្ញាក់ព្រៃទៅវិញណាសុំជើងខ្ញុំទៀតអូថាគោក្របីមានគោក្របីណាអូមកខោគ្នាមែនអេឡូអ្នកបើជើងកូនហ៎ទៅកៅជីទូកណាជីទូកខ្ជិលបើកឡានខ្ជិលទាំងចូលក្នុងឡានទៀតចាំហូចឹងបើដល់ហ៎អូយ៉ាកូនក៏រែអត់ចេះសិលទេមានតែប៉ាចេះសិលចុបចូលទេចូលទេចូលកូនឯងចុបក៏កូនឯងចង់ចូលផ្ទះផ្ទះកញ្ចក់មួយបាទម៉ែចាប់ផ្ទះលាដៃផ្ទះលាដៃមិនបានផ្ទះចេះផ្ទះចេះមកមិនកូនលូវីផ្ទះចេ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 ះកូនចេះអាយយអូកូនឯងគោះខាងហ្នឹងចូលកិនលើប៉ាឃើញហ៎អូហ៎អើកូនឯងនេះដាក់ទៅនោះអើយយអង្គុយហ៎ងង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 ងអូឲ្យម៉ាក់ចូលដែរគោះអូនចង់ចូលគោះកញ្ចក់មួយមិនចូលរួចគោះកញ្ចក់មួយមិនចូលរួចអេមិនតែមួយបានហើយ1 2 3 1 2អូខេខ្លួនឯងធ្វើឲ្យដាច់អូខេអេពួកនឹងចូលអត់តាន់បានទេកូនកូនឯងចង់ឲ្យចូលហ៎ចង់ឲ្យអ៊ីចូលហ៎ហោផ្ទះនេះមួយមកផ្ទះនេះមួយហ៎អូចុះ1 2ចូលបានបាត់អើញ៉េប៉ុណ្ណាណៃអាយុអឺតែនេះតែចេញអាចមោះកូននេះវើអាចមោះកូនចំលឿនមែនពីរអ្នកលឿនមែនអូខេឥឡូវថ្ងៃនេះក្រុមតបទាំងឡាយអឺចង់ដើរលេងអញ្ចឹងមិនដឹងតើណានៅភ្នំពេញសបាយអ្នកដែលមើលដឹងព័ត៌មានអំពីការជីកទូកលំមាត់ទន្លេអាចជីកលំមាត់ទន្លេហ្នឹងគេជីកមិនគិតមិនហើយតាក់តងណាគេបើមានដំណឹងសូមខមមិននឹងខ្ញុំដឹងផងអីយ៉ា high five
តែប៉ណ្ណឹងយើងឡាយយកព័ត៌មានហ្នឹងណាហើយឈ្មោះអីអាមួយកណ្ដាលទូចហ៎ឈ្មោះអីជួយទូចចាញ់ឈ្មោះស្រីឡៃអូយអូអាមួយនោះឈ្មោះណាណាអាកាហើយជាប្រព័ន្ធគេអូខេស្រីកាកៃ17នេះលូវីយូរណាស់ជួបមួយគាត់អូយកបដាយើអូអូជីកទូកធ្វើដៃមើលរកប៉ាល់ហោះក្មេងៗនិយាយពីអាផ្លូវកដាលនេះនេះអាទូកដាក់កដាលនេះទៅហ៎យូរហ៎នេះអាកដាលអើអត់ទៅឯងគាត់ថាស្រួលវិញទៅគេខាងដល់ពូឯងគេដាក់ពាក់កដាលព្រោះឯងអឺគីចឹងថាពូចែកព្រោះផ្លូវជាពីអូហើយបើស្នាតពូអញ្ចឹងមិនជីកចូលគ្នាអូមែនវិញត្រាំអបអសតអបអសតខ្ញុំគិតចឹងដែរដបងនេះខ្ញុំហេងប្រហែលដបងទៅផ្ទះវិញបានដល់លេងនេះសាច់ដែរគឺឆ្លើយដបងពូគិតថាទៅដែរអាហ្នឹងប៉ុន្តែគិតឲ្យយូរទៅអត់ហ្នឹងគេទៅធ្វើដែរអើចឹងមិនថាហ្នឹងណាពូគិតថាអត់គឺតាតើប៉ុន្តែគិតកោដល់ត្រឡប់គ្នាយើងត្រឡប់មកកក់ពេលអញ្ចឹងដាក់អញ្ចឹងហ្មងដឹងឲ្យច្បាស់ពូលីពូលីពូស្អីដល់ចុកក្បាលបន្តិចទេតាមកបងឯងខាងមកចាเอาไปคือกันก็หายโทรศัพท์นั่นแค่มีนะครับเฮลโลฟีฟี่กะกะอ่ะเฮลโลฟีฟี่อะไรเงี้ยมึงจ้องใหญ่กับกับกับกะกะกะฮ่าฮ่าฮ่าฮิฮิฮิฮูមានដូចអីសោះកូនណាលូហ្វីអើយឆ្លៃបាទមើលអាហេឡូដាក់ស្អីស្អាតអ្ហ៎ហេឡូអាពីនឹងឆានិយាយមិនខ្ញុំឆ្លោមួយថ្ងៃបើស្នាមគឺអត់ទៅឆ្នាមអាយ៉ាគេអត់ឲ្យនិយាយប៉ុន្តែខ្ញុំថតខោអត់អាហ្នឹងអត់ខោឯងពូ
បើថតពូកាន់ដៃថតតែមុខពូត្រូវមើលចំមុខមិនមើលទូតាមើលទូតាព្រោះឯងភ្លេចមើលមុខអានោះគេបើសិនជាគិតតែដល់ថាថតនោះវាព្រោះថ្នាក់ជាងណាឬក៏និយាយគ្រោះជាងអត់ឯងពូអ្នកយ៉ាតែខ្លាចនិយាយទៅភ្លេចតែបើថតអញ្ចឹងបើពូដាក់កាមេរ៉ាទៅមុខពូមើលឃើញផ្លុំមុខឯងចង់ប្រាប់ថាដែលពាក់មួកនេះមិនមែននេះខ្ជិលសិតសក់ពេលដោះមួកចេញសក់សក់អីមកលោកវិញមិនមិនស្អីអញមិនក្នុងឡានណាឡែនមីហ៎បោះអីពូអីបោះអីពូហ៎បោះអីពូបោះអីមិនបោះអីអើអើសក់ណាំងអូយបីអ្នកកណ្ដាលគេណាមកជីនេះតេចឹងមានអារម្មណ៍ថាត្រូវញញឹមគឺមើលនេត្រាដឹងតែតាសិនអត់ព្រេងកថងតែការកំណប់យោ108ធប់កំណប់ណាស់ដុំគាត់ពុលចំណៃនៅកាតថៃហ្នឹងគេត្រូវការពិនិត្យបន្លែនេះមើលផ្លែមកសុកគេតោះរសែភ្លើងហ្នឹងគុំអីញាក់សាច់យោហើយហ៎យោហើយគេដល់មុខវាងមុខដល់ទៅឆ្លងផ្លោកន្លែងកំនោះចាកំដៅនៅហ្នឹងនៅកន្លែងកំនោះបាទយ៉ាចាំមើលអានោះអីគេបងអឺទៅវិញគួបងឡត់តំពីមួយតែមានឡត់ពងទាទៀតអានេះដូចគ្នាដែរកន្លែងតែមួយដែរចានេះអីគេខ្លះអូយខ្លាយបងច្រឡំចង់និយាយតែឆក់បើខ្ញុំយកអានឹងមួយយកអានេះមួយមួយមួយកើតទេគេលក់មិនដែរបងមើលទៅតែស្រាលហ្នឹងធំងាកមើលស្រីមកអីគេដល់ចេញអស់មក
អូចាយូទៅទីណាវិញអូនៅកន្លែងអូខេមួយម៉ាន2500វ៉ាវចាំចូលទិញមួយឡោះអត់ដឹងដែរហូបម៉េចទេលោកហើយទាំងអស់អានេះឆ្ងាញ់ជាងគេអមមានទៀតឆៃថ្នោអីគេដល់វិញមិនវិញគូអាអាមោះមាត់អត់ហើយមានទៀតត្រាវទៅថាឆ្ងាញ់ទៀតទៅឆ្ងាញ់ដូចគ្នាប្រឆ្ងាញ់ជាងអញ្ចឹងណាមកមក6500អានេះ15000 15500តើតំទៅ3000ទៅ1500អូខេអស់មកបាយបងសៃលីអរគុណច្រើនសុខសប្បាយជូនពរឆ្នាំថ្មីតើអរគុណសុខសប្បាយប្រចាំពុនហ្នឹងមកចាំដើមជុំចុះនេះគឺតាណាវិញអូនេះចេញអូកតុបទឹកបោះយោអូញនេះនេះឯងកតុយប្រែអីអូមែននេះនេះពីរបុកកតុយគ្នាអូហាមចូលហាមតាឡានទេអូមនុស្សបានអរគុណពូបាទពូបាទ
សុខសប្បាយបាទបាទបាទតើណាកូនតើណា